chẳng môn năng chiên đó ca pra article défini dương mà mơ ông pí article défini miền vậy là chúng riêng số này từng ở khía xong ta có một cán video bây giờ có phía xa bà răng mùi tiết robot SALA lên lên French trong bát mua hay Sokha chẳng trong mình trẻ sầm rập này đẹp mấy SALA lên French cứ chỉ phê muối không có bầm non chay chùm lên bọt phía sau chùm nét đăng để tôn ông pi ca sĩ xá phía xa bà răng chẳng bà sân mà nè từng ở khía mình tên bắt subscribe YouTube channel robot SALA lên French để từng ở khía ai chỗ được nông YouTube channel đòi chơi bị subscribe hay đã sinh nhạc cầm đấng đầm bấy tụi bán video mấy tiệt tung pi ca sĩ xa phía xa bà răng chẳng lấy Arctic dương cho chia sầm nua thá tờ vây tới chị Arctic là chẳng nè từng ở khía bà thay club khơi hai tiệt tung pi Arctic đôi dương biên ang in d lơ là lê chỉ đào mà nó sẽ ta dương hai Arctic hai còn tới dương cầm miền bay trái Arctic nó chỉ bay đài ngày chứ những bay tráiจะตามประเภทរបស់វាចំពោះ Arctic នេះដែរគឺជាពាក្យដែលស្ថិតនៅពីមុខនាមដែលសម្រាប់បញ្ជាក់ឲ្យភេទរបស់នាមដូចជាភេទប្រុសភេទស្រីជាដើមអញ្ចឹងនាមទាំងឡាយណាដែលមិនមាន Arctic នៅពីមុខយើងហៅថានាមមិនពេញលេញអញ្ចឹងគ្រប់នាមទាំងអស់តែងតែមាន Arctic នៅពីមុខវាហ្នឹងហើយយើងមិនអាចសរសេរឬមួយក៏យើងមិនអាចប្រើប្រាស់ពាក្យមួយដោយមិនដាក់ Arctic ពីមុខបាននោះទេអញ្ចឹងចំពោះភាសាបារាំង les articles យើងចែកចេញជា3អញ្ចឹងចំណុចទី1គឺយើងនិយាយអំពី article défini article défini ចំណុចទី2 article indéfini article indéfini ចំណុចទី3 l'article partitif l'article partitif អញ្ចឹងចំពោះចំណុចទី1របស់យើង article défini គឺជាប្រភេទ article ដែលច្បាស់លាស់អញ្ចឹងចំពោះ article indéfini គឺជា article ដែលវាមិនច្បាស់លាស់ហ្នឹងហើយអញ្ចឹងមានន័យថាការប្រើប្រាស់វាដូចគ្នាទេឯចំណុចទី3 article partitif គឺជា article ដែលយើងសម្រាប់បញ្ជាក់ឲ្យបរិមាណអញ្ចឹងឧទាហរណ៍ដូចយើងផឹកទឹកផឹកអីអញ្ចឹងគឺយើងប្រើ article partitif យើងមិនអាចប្រើ article défini indéfini អីយើងមកប្រើបានទេហ្នឹងហើយពីព្រោះទឹកអ្វីៗផ្សេងអញ្ចឹងដែលរកមិនបានយើងចាត់ចូលទៅក្នុង article partitif ប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំនឹងមកលម្អិតអំពីចំណុចទី1ដែលយើងនិយាយអំពី article défini តើយើងប្រើប្រាស់ article défini នឹងយ៉ាងម៉េចអញ្ចឹងមុននឹងឈានទៅដល់ការប្រើប្រាស់ article défini យើងមកមើលអំពី article défini មានអ្វីខ្លះអញ្ចឹង article défini មាន3គឺ le la le le la le ចំពោះ le យើងប្រើប្រាស់ជាមួយនឹងនាម masculin singulier អញ្ចឹង masculin ភេទប្រុស singulier ឯកវចនៈអញ្ចឹងលើយើងប្រើប្រាស់ជាមួយនឹងនាមភេទប្រុសឯកវចនៈ ella féminin singulier féminin ស្រី singulier ឯកវចនៈអញ្ចឹងមានន័យថា la យើងប្រើប្រាស់ជាមួយនឹងនាមភេទស្រីឯកវចនៈ elle le យើងប្រើប្រាស់ជាមួយនឹង masculin ou féminin pluriel អញ្ចឹងមានន័យថា le នេះយើងប្រើប្រាស់ជាមួយនឹងនាមភេទប្រុសក៏បានភេទស្រីក៏បានប៉ុន្តែជាពហុវចនៈអញ្ចឹងឥឡូវនេះយើងមកមើលអំពីការប្រើប្រាស់អំពី article défini នេះទាំងអស់គ្នាអញ្ចឹងចំណុចទី1របស់យើងនិយាយអំពី on parle d'une chose unique on parle d'une chose unique អញ្ចឹង on parle យើងនិយាយ d'une chose របស់មួយ unique unique ប្រែថាមានតែមួយអញ្ចឹងមានន័យថាការប្រើប្រាស់ article défini គឺយើងប្រើប្រាស់ទៅលើអ្វីមួយពាក្យអ្វីមួយដែលមានតែមួយគ្មានពីរអញ្ចឹងជាឧទាហរណ៍ដូចជា la lune ព្រះច័ន្ទយើងអ្នកទាំងអស់គ្នាឃើញទេព្រះច័ន្ទគឺមានតែមួយទេអត់មានពីរទេអញ្ចឹងបានយើងប្រើ la lune យើងមិនអាចប្រើ une lune បានទេបន្ទាប់មក le soleil អញ្ចឹង soleil ព្រះអាទិត្យក៏មានតែមួយដែរអញ្ចឹងបានយើងប្រើ le soleil ឯមួយទៀតគឺ la tour Eiffel tour Eiffel អ្នកទាំងអស់គ្នាស្គាល់ហើយណា tour Eiffel គឺជានិមិត្តរូបរបស់ប្រទេសបារាំងនៅទីក្រុងប៉ារីអញ្ចឹង Tour Eiffel គេមានតែមួយដែរអញ្ចឹងហើយបានគេប្រើ La Tour Eiffel ឯមួយទៀតគឺ Le Ciel គឺមេឃក៏មានតែមួយដែរឯមួយទៀត La Terre គឺមានន័យថាផែនដីឬមួយក៏ដីអញ្ចឹងផែនដីគឺមានតែមួយទេហ្នឹងហើយអញ្ចឹងយើងមិនអាចប្រើប្រាស់ article ផ្សេងក្រៅពី article défini បានទេអញ្ចឹងជារួមមកចំណុចទី1នេះគឺមានន័យថាយើងនិយាយតែចំពោះអ្វីមួយដែលមានតែមួយគ្មានពីរអញ្ចឹងឥឡូវនេះយើងមកមើលចំណុចទី2របស់យើង
ចំណុចទី2នៃការប្រើប្រាស់ Article Défini គឺ on parle de quelque chose qu'on connaît on parle de quelque chose qu'on connaît អញ្ចឹងយើងនិយាយអំពី quelque chose អ្វីមួយដែលយើងស្គាល់ connaît ស្គាល់អញ្ចឹងមានន័យថាក្នុងចំណុចទី2នេះគឺយើងនិយាយអំពីឃ្លាមួយដែលមានន័យថាយើងស្គាល់ហើយយើងដឹងរួចហើយថានឹងជាអីអញ្ចឹងឧទាហរណ៍ជាក់ស្ដែងដូចជា La fille de ma classe La fille de ma classe អញ្ចឹងមានន័យថាក្មេងស្រីម្នាក់នៅក្នុងថ្នាក់របស់ខ្ញុំអញ្ចឹងមានន័យថាកាលណាយើងនិយាយឧទាហរណ៍ថាយើងឃើញម្នាក់ស្រីមួយនឹងដើរមកអញ្ចឹងណាយើងថា La fille de ma classe អញ្ចឹងម្នាក់ហ្នឹងគឺជាក្មេងស្រីនៅក្នុងថ្នាក់រៀនរបស់ខ្ញុំអញ្ចឹងមានថាខ្ញុំស្គាល់ម្នាក់ហ្នឹងអត់ស្គាល់បើយើងអត់ស្គាល់យើងអាចទៅនិយាយបានថាម្នាក់ហ្នឹងគឺរៀននៅក្នុងថ្នាក់ជាមួយយើងបានទេហ្នឹងហើយឯចំណុចទី2Le garçon de mon village Le garçon de mon village ហ្នឹងហើយអញ្ចឹងមានន័យថាក្មេងប្រុសនៅក្នុងភូមិរបស់ខ្ញុំឧទាហរណ៍តែគេនិយាយថាអ្នកទាំងអស់គ្នាស្គាល់តារាអត់ស្គាល់តើ Le garçon de mon village អញ្ចឹងម្នាក់ហ្នឹងគឺជាក្មេងប្រុសនៅក្នុងភូមិរបស់ខ្ញុំមានន័យថាយើងស្គាល់ម្នាក់ហ្នឹងហើយអញ្ចឹងហើយបានយើងនិយាយថា Le garçon de mon village អញ្ចឹងជារួមមកចំណុចហ្នឹងកាលណាយើងនិយាយថាពីអ្វីដែលយើងបានស្គាល់មុនហើយគឺយើងប្រើ L'Article Défini អញ្ចឹងឥឡូវយើងមកមើលចំណុចទី3របស់យើងចំណុចទី3របស់យើងគឺ on parle de quelque chose précis on parle de quelque chose précis អញ្ចឹងមានន័យថាយើងនិយាយអំពីអ្វីមួយដែលជាក់លាក់ដែលច្បាស់លាស់អញ្ចឹង précis មានន័យថាច្បាស់លាស់អញ្ចឹងមានន័យថានៅពេលដែលយើងនិយាយអំពីវត្ថុមួយអញ្ចឹងវត្ថុមួយហ្នឹងយើងស្គាល់ច្បាស់អំពីម្ចាស់ស្គាល់ច្បាស់ពីឈ្មោះស្គាល់ច្បាស់ពីអ្វីគ្រប់យ៉ាងលើ data របស់វាដែលយើងប្រើជាមួយនឹង Article Défini ហ្នឹងហើយដែលវាច្បាស់លាស់ត្រឹមត្រូវពិតប្រាកដអញ្ចឹងឧទាហរណ៍ជាក់ស្ដែងដូចជា La voiture de Dara La voiture de Dara អញ្ចឹងមានន័យថាឡានរបស់តារាអញ្ចឹងយើងដឹងហើយថាឡានមួយនេះកម្មសិទ្ធិរបស់វាគឺជាកម្មសិទ្ធិរបស់តារាអញ្ចឹងហើយបើយើងប្រើ La voiture ហ្នឹងហើយឯចំណុចទី2គឺ C'est la fille de Nicole C'est la fille de Nicole អញ្ចឹងមានន័យថានេះគឺជាកូនស្រីរបស់Nicole អញ្ចឹងមានន័យថាយើងដឹងហើយថាក្មេងស្រីនេះកូនស្រីហ្នឹងជារបស់អ្នកណាគឺរបស់Nicoleអញ្ចឹងមានថាវាច្បាស់លាស់ហ្នឹងហើយឧទាហរណ៍មួយទៀត Le musée d'Angkor Le musée d'Angkor អញ្ចឹងយើងមើល Le musée សារមន្ទីរd'Angkorមានន័យថាសារមន្ទីរហ្នឹងឈ្មោះសារមន្ទីរd'Angkorហ្នឹងហើយយើងមិនអាចនិយាយថា Ang musée d'Angkor បានទេពីព្រោះយើងស្គាល់អំពីឈ្មោះរបស់វាជាក់លាក់ហ្នឹងហើយឧទាហរណ៍យើងនិយាយថា Le restaurant ឈ្មោះអីចឹងទៅ Le restaurant de Sokha ឃើញទេ restaurant របស់Sokha ឬមួយក៏យើងអាចនិយាយអំពីសារមន្ទីរដូចជា Le musée d'Orsay Le musée de Louvre ហ្នឹងហើយឃើញទេសិតតែជាអ្វីមួយដែលវាច្បាស់លាស់ដែលយើងដឹងថាអានឹងឈ្មោះអីអានឹងយ៉ាងម៉េចអីយ៉ាងម៉េចយើងដឹងច្បាស់លាស់អញ្ចឹងក្នុងចំណុចទី4នេះយើងនិយាយអំពី on parle de généralité on parle de généralité យើងនិយាយអំពីអ្វីមួយដែលជាទូទៅយើង généralité យើងមានន័យថាជាទូទៅហ្នឹងហើយប៉ុន្តែនៅក្នុងភាសាបារាំងយើងក៏មានបែងចែកបន្តទៀតយើងថាអ្វីជាទូទៅដោយមានលក្ខខណ្ឌនិងទូទៅដោយមិនមានលក្ខខណ្ឌហ្នឹងហើយអញ្ចឹងយើងមើល Le chat est un animal Le chat est un animal អញ្ចឹងយើងមានន័យថាឆ្មាគឺជាសត្វមួយប្រភេទហ្នឹងហើយឆ្មាគឺជាសត្វមួយប្រភេទអញ្ចឹងត្រង់ន័យនេះយើងមើលទេ Le chat នេះយើងមានន័យថាយើងនិយាយអំពីឆ្មាជាទូទៅគឺយើងនិយាយអំពីប្រភេទឆ្មាទូទៅថាឆ្មាគឺជាសត្វមួយប្រភេទហ្នឹងហើយយើងអត់និយាយចំពោះថាឆ្មានេះជាកម្មសិទ្ធិរបស់ខ្ញុំកម្មសិទ្ធិរបស់អ្នកណាទេគឺយើងនិយាយអំពីឆ្មាជាទូទៅអញ្ចឹងចំណុចទី2 Les Français mangent du pain Les Français mangent du pain យើងនិយាយថាប្រជាជនបារាំងញ៉ាំនំប៉័ងហ្នឹងហើយអញ្ចឹងយើងនិយាយជាទូទៅប៉ុន្តែចំណុចទី1របស់យើង Les chats est un animal គឺយើងនិយាយអំពីចំណុចទូទៅដែលគ្មានលក្ខខណ្ឌអញ្ចឹងភាសាបារាំងគេថា Les généralités sans exception អញ្ចឹងមានថាវាអត់មានលក្ខខណ្ឌទេប៉ុន្តែចំណុចទី2របស់យើងនេះយើងនិយាយអំពី la généralité avec exception ហ្នឹងហើយអញ្ចឹងបើយើងថា Les Français mangent du pain ហ្នឹងហើយអញ្ចឹងមានន័យថាប្រជាជនបារាំងជាទូទៅញ៉ាំនំប៉័ងប៉ុន្តែឧទាហរណ៍ថាខ្ញុំអត់ចូលចិត្តញ៉ាំនំប៉័ងអញ្ចឹងក៏យើងអាចនិយាយបានថាមិនមែនប្រជាជនបារាំងទាំងអស់ដែលគឺញ៉ាំនំប៉័ងទេអញ្ចឹងវាមានករណី exception ដែរករណីពិសេសដែរថាអ្នកនេះអត់ញ៉ាំនំប៉័ងអ្នកនោះញ៉ាំនំប៉័ងអីចឹងទៅអញ្ចឹងមានន័យថា
យើងនិយាយអំពីជាទូទៅតែជាទូទៅដោយលក្ខណៈមានលក្ខខណ្ឌហើយចំណុចបន្តទៀតយើងថា les chats sont mignons les chats sont mignons យើងមានន័យថាឆ្មាហ្នឹងគឺ cute គឺគួរឲ្យស្រឡាញ់ហ្នឹងហើយអញ្ចឹងឆ្មាក្នុងន័យនេះមិនមែនឆ្មារបស់ខ្ញុំមិនមែនឆ្មារបស់អ្នកឯងគឺយើងនិយាយអំពីឆ្មាទូទៅអញ្ចឹងយើងថា en général les chats sont mignons ហ្នឹងហើយអញ្ចឹងមានន័យថាឆ្មាជាទូទៅគឺវា cute វាគួរឲ្យស្រឡាញ់អញ្ចឹងមានន័យថាឧទាហរណ៍10ក្បាលនៃសត្វឆ្មា10ក៏អាចមានឆ្មាមួយនោះអត់ស្អាតដែរអញ្ចឹងគេថា les chats sont mignons យើងនិយាយជាលក្ខណៈទូទៅតែទូទៅហ្នឹងវាមិនមែន 100% ទេមិនមែនសងពួកសងទេហ្នឹងហើយអញ្ចឹងវាមានឆ្មាខ្លះស្អាតឆ្មាខ្លះមិនស្អាតដែរប៉ុន្តែកាលណាគេនិយាយ les chats sont mignons ហ្នឹងមានន័យថា 99.9% ហ្នឹងគឺឆ្មាទាំងអស់ហ្នឹងគួរឲ្យស្រឡាញ់ហើយកាលណាគេនិយាយអញ្ចឹងជារួមមកមានន័យថាចំណុចទី4របស់យើងគឺយើងនិយាយអំពី la généralité គឺយើងនិយាយអំពីអ្វីដែលជាទូទៅដែលយើងមិននិយាយចំពោះទៅកាន់អ្នកណាទេមិននិយាយចំពោះរបស់អ្នកណាមិននិយាយឆ្មាអ្នកណាអីអ្នកណាទេគឺយើងនិយាយពីលក្ខខណ្ឌទូទៅចឹងឥឡូវយើងមកមើលចំណុចទី5របស់យើងចំណុចទី5យើងថា on utilise avec les verbes de sentiment on utilise avec les verbes de sentiment អញ្ចឹងមានន័យថាយើងប្រើប្រាស់ article défini យើងប្រើប្រាស់ជាមួយនឹង les verbes de sentiment អញ្ចឹង verb de sentiment របស់យើងមិនអាចប្រើប្រាស់ជាមួយ article ផ្សេងបានទេគឺជាដាច់ខាតយើងត្រូវប្រើប្រាស់ជាមួយនឹង article défini អញ្ចឹង verb de sentiment របស់យើងគឺមាន aimer ប្រែថាចូលចិត្តឬមួយក៏ស្រឡាញ់បើសិនជាយើងនិយាយចំពោះមនុស្សយើងនិយាយថា je t'aime បងស្រឡាញ់អូនខ្ញុំស្រឡាញ់អ្នកហ្នឹងហើយអញ្ចឹងចំពោះ adorer នេះយើងបកថាចូលចិត្តខ្លាំងអញ្ចឹងមានន័យថាយើងចូលចិត្តអ្វីមួយនឹងខ្លាំងប៉ុន្តែជាទូទៅភាសាបារាំងភាគច្រើនគេប្រើ aimer ចូលចិត្តអីក៏ដោយគេចូលចិត្តខ្លាំងគឺថា j'aime beaucoup ឃើញទេគេប្រើពាក្យ beaucoup នឹងវិញ adorer នេះគេប្រើដែរប៉ុន្តែគេប្រើមិនសូវឃើញគេប្រើប្រមាណច្រើនប្រមាណទេហ្នឹងហើយចំពោះដែលយើងនិយាយថាចូលចិត្តខ្លាំងក្នុងន័យនេះយើងអាចនិយាយចំពោះនៃស្នេហាបានទេហ្នឹងហើយយើងអាចថាខ្ញុំស្រឡាញ់ឯងខ្លាំងអីចឹងគេអាចប្រើ adorer ទេគឺយើងប្រើ aimer ហ្នឹងហើយដល់ពេល préférer នេះយើងប្រើថាចូលចិត្តជាងអញ្ចឹងចូលចិត្តជាងវាក្នុងន័យប្រៀបធៀបឧទាហរណ៍តែមានវត្ថុ2ប៊ិចខៀវនិងប៊ិចក្រហមខ្ញុំចូលចិត្តប៊ិចខៀវជាង je préfère le stylo rouge ឃើញទេខ្ញុំចូលចិត្តប៊ិចក្រហមជាងអញ្ចឹងមានន័យថាយើងលក្ខណៈប្រៀបធៀបស្រឡាញ់មួយនេះជាងមួយនោះហ្នឹងហើយដល់ពេលមួយទៀត détester នេះយើងប្រើថាស្អប់អានេះគឺស្អប់បដ යි មិនមែនមានថាមិនចូលចិត្តទេណាគឺភាសាបារាំង détester នេះប្រើស្អប់អញ្ចឹងមានន័យថា verb ទាំង4នេះគឺយើងប្រើប្រាស់ជាមួយនឹង article défini មកឥឡូវយើងមកមើលឧទាហរណ៍តាក់ទងអំពីការប្រើប្រាស់ les articles définis ជាមួយនឹង le verbe de sentiment ហ្នឹងហើយអញ្ចឹងឧទាហរណ៍ជាក់ស្ដែងយើងបាន j'aime la banane ខ្ញុំចូលចិត្តចេកហ្នឹងហើយអញ្ចឹងក្នុងន័យនេះយើងដាក់ la យើងមិនអាចប្រើ article ផ្សេងបានទេឧទាហរណ៍ដូចជាយើងមិនអាចប្រើថា j'aime une banane បានទេដោយសារតែយើងប្រើជាមួយនឹង verbe de sentiment គឺ verbe aimer អញ្ចឹងដាច់ខាតយើងត្រូវតែប្រើ article défini ចំណុចទី2il adore les légumes អញ្ចឹងគាត់ចូលចិត្តបន្លែអ្នកគាត់ចូលចិត្តបន្លែខ្លាំងអាចថាគាត់ញ៉ាំរាល់ថ្ងៃអីចឹងទៅអញ្ចឹងយើងមើលក្នុងន័យនេះយើងប្រើ les ដោយសារតែយើងប្រើជាមួយនឹង verbe de sentiment adorer យើងមិនអាចទៅសេបានថា il adore des légumes បានទេដាច់ខាតយើងត្រូវតែទៅសេថា il adore les légumes ហ្នឹងហើយចំណុចមួយទៀត j'aime les chats ខ្ញុំចូលចិត្តឆ្មាមានន័យខ្ញុំចូលចិត្តសត្វឆ្មាអញ្ចឹងក្នុងន័យនេះយើងប្រើ les ក៏យើងមិនអាចប្រើ des បានដែរយើងមិនអាចនិយាយថា j'aime des chats បានទេដោយសារតែយើងប្រើជាមួយនឹង verbe aimer ហ្នឹងហើយអញ្ចឹង j'aime les chats អញ្ចឹងគឺយើងអាចនិយាយជាមួយនឹង verbe ផ្សេងទៀតបានដែរតែទង sentiment ដូចជា je déteste les chiens ខ្ញុំអត់ចូលចិត្តឆ្កែទេខ្ញុំស្អប់ឆ្កែអញ្ចឹងយើងមកមើលទាំងអស់គ្នា attention ប្រយ័ត្នអញ្ចឹងចំពោះសត្វ article défini យើងត្រូវតែប្រើ les ហ្នឹងហើយអញ្ចឹងយើងមើល j'aime les poissons អញ្ចឹងកាលណាយើងប្រើ les មានន័យថាខ្ញុំចូលចិត្តត្រីអញ្ចឹងត្រីដែលហែនៅក្នុងទឹកណាហ្នឹងហើយអញ្ចឹងសត្វត្រីមានថាយើងចូលចិត្តសត្វត្រីប៉ុន្តែកាលណាយើងនិយាយថា j'aime le poisson កាលណាយើងប្រើ le មានន័យថាយើងចូលចិត្តត្រីនៅលើចានអញ្ចឹងសាច់ត្រីយើងចូលចិត្តញ៉ាំត្រីអញ្ចឹងខុសគ្នាហ្នឹងហើយអញ្ចឹងមានន័យថាកាលណាយើងនិយាយថាខ្ញុំចូលចិត្តសត្វត្រីយើងនិយាយ j'aime les poissons យើងអត់និយាយ j'aime le poisson ទេពីព្រោះ j'aime le poisson គឺខ្ញុំចូលចិត្តញ៉ាំត្រីសាច់ត្រីទេហ្នឹងហើយឯមួយទៀត j'aime les chiens ឃើញទេ
យើងប្រើលេមានន័យថាខ្ញុំចូលចិត្តសត្វឆ្កែខ្ញុំស្រឡាញ់សត្វឆ្កែហ្នឹងហើយប៉ុន្តែកាលណាយើងនិយាយ J'aime le chien មានន័យថាយើងចូលចិត្តញ៉ាំសាច់ឆ្កែកាលណាយើងប្រើលើនេះ J'aime le chien មានន័យថាយើងចូលចិត្តឆ្កែដែលនៅលើចានមានថាឆ្កែដែលឆ្អិនហើយអញ្ចឹងខុសគ្នាអ្នកទាំងអស់គ្នាត្រូវធ្វើការប្រុងប្រយ័ត្នអញ្ចឹងបើអ្នកទាំងអស់គ្នាចូលចិត្តសត្វឆ្កែគួរថានិយាយ J'aime le chien កុំនិយាយ J'aime le chien ហ្នឹងហើយអញ្ចឹងដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពីការណែនាំខ្លួនអញ្ចឹងនៅក្នុងវីដេអូនោះខ្ញុំបាននិយាយថា J'aime le chien J'aime le chat je déteste le chien ហ្នឹងហើយដោយសារតែយើងអត់ទាន់បានរៀនអំពី Article Défini អញ្ចឹងហើយបានខ្ញុំនិយាយអំពីតែលើហើយនឹងឡាទេខ្ញុំអត់ទាន់បានលម្អិតអំពីលើឡានឹងលេទេហ្នឹងហើយអញ្ចឹងមានន័យថានៅពេលដែលអ្នកទាំងអស់គ្នានិយាយទាក់ទងការណែនាំខ្លួនក្តីទាក់ទងនឹងអ្វីផ្សេងក្តីឲ្យតែទាក់ទងអំពីការចូលចិត្តចំពោះសត្វគឺយើងត្រូវប្រើ Article លេអញ្ចឹងនៅក្នុងវីដេអូនេះទាក់ទងអំពីការប្រើប្រាស់ Article Défini ត្រូវបានបញ្ចប់ហើយអញ្ចឹងចំពោះ Article ពីរផ្សេងទៀតគឺ Article Défini ហើយនិង Article Partitif ខ្ញុំនឹងមានចេញនៅក្នុងវីដេអូជាបន្តបន្ទាប់ទៀតអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចប្រើប្រាស់ Article Défini បានយ៉ាងត្រឹមត្រូវអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាយល់ថាវីដេអូនេះមានសារៈសំខាន់ចំពោះមិត្តភ័ក្តិអ្នកទាំងអស់គ្នាអាចជួយ share វីដេអូនេះទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នាឬមួយក៏អ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយដាក់ពាក្យ Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអរគុណចំពោះការតាមដានទស្សនា Merci beaucoup Au revoir